បាទសូមជម្រាបសួរបងប្អូននៅក្នុង YouTube ជាទីស្រឡាញ់ជាទីរាប់អានទាំងអស់គ្នាបាទថ្ងៃនេះហាងមាសលាងស្រណេកខ្ញុំបាទគឺបង្ហាញនៅម៉ូតខ្សែកមួយដំឡឹងបាទខ្សែមួយដំឡឹងបតោក3ជាជាបាទគឺបតោកនិករាជបាទស្អាតមែនតើលក្ខណៈថាខ្សែនេះគឺខ្សែប្រុសបាទខ្សែនេះឲ្យយើងអាចសុកក្បាលចូលយើងបាច់ចាំដោះតពួកឯងបាទគឺធំស្អាតមែនតើបងប្អូនអើយទិញមាសទុកទៅ អត់ខុសទេគឺទុកកាន់តែយូរកាន់តែចំណេញបានសម្រាប់សកលនេះទាំងខ្សែទាំងបតោកវាមកតឡើង 3G ជាងបាទគឺមាសគីឡូ9 4ដងបាទតានីពាក់ស្អាតបងប្អូនស្អាតមែនតើសម្រាប់ម៉ូតនេះគឺឡើងកទៅតានីមួយអែមបរោះបរោះបានតែប៉ុណ្នេះដើរទៅណាគឺ ចេះរៀងសង្ហាដាក់គេបងប្អូនវាស្អាតមែនតើមកតឡើងជាងល្មមពាក់បងប្អូនអើយវាបើយើងពាក់ធំពេកក៏វាមើលទៅមិនណាចពេកណាមកតឡើងជាងហ្នឹងគឺល្មមពាក់នៅផ្ទះក៏បានចូលរួមកម្មវិធីម្ដងម្កាលក៏បានដែរបងប្អូនអញ្ចឹងហាងមាសលាងស្រណេកខ្ញុំបានគឺមានលក់មាសលក់ផ្លាទីនទឹក7ផ្លាទីនទឹក7វៀតណាមផ្លាទីនទឹក5បងប្អូនស្រឡាញ់ចាប់អារម្មណ៍ឬក៏សួរព័ត៌មានលម្អិតតាក់ទងមាសតាក់ទងនឹងផ្លាទីននៃបងប្អូនអាចទំនាក់ទំនងមកបានហើយលេខទូរស័ព្ទខ្ញុំដាក់ខាងក្រោមវីដេអូនេះឬក៏បងប្អូនអាចចូល comment ពេលខ្ញុំបាទតនេខ្ញុំបាទនឹងតប comment បងប្អូនបាទអញ្ចឹងក្នុងវីដេអូមានតែប៉ុណ្្នឹងទេបងប្អូនជួយចុច like ចុច subscribe ឲ្យម្នាក់មួយផងដើម្បីទទួលបានម៉ូតថ្មីថ្មីពី Channel ហាងមាសលាងសម្ដែងជាបន្តទៀតបាទចឹងសូមអរគុណបាទសូមជូនពរបងប្អូនសំណាងល្អសុខភាពល្អទាំងអស់គ្នាបាទសូមជម្រាបលា។